ស្ដីអ្នកទាំងអស់គ្នាសុខសប្បាយមកទៀតហើយចាសុភារស់នៅប្រទេសបារាំងថ្ងៃនេះគឺមកបកប្រែបន្តពួកអីល្មូនបកអត់ទាន់ចប់ចាល្មូនបកគេដឹងអត់សុខស្ដីសុខសប្បាយឯណាគេអ្នកមើលខមមិនមួយមើលចាថ្ងៃនេះគឺមកបកបន្តពីវីដេអូជាភាសាបារាំងល្មូនគឺបកអត់ទាន់ចប់នឹងហើយម្ដងនេះក៏បកមិនដឹងទៅចប់អត់ដែរទេចាំមើលសិននឹងហើយស៊ីសថាយើងនិយាយច្រើនអត់ទេក្នុងហ្នឹងបើសិនអត់សូវនិយាយអីទេសួស្ដីសុខសប្បាយអរគុណច្រើនសមាជិកអាទូមីទាំងអស់គ្នាសុខសប្បាយថ្ងៃនេះញ៉ាំបាយហើយនៅមកម៉ាននៅស្រុកខ្មែរអូខេខ្ញុំចុច share ចុះក្នុងក្រុម class សិនណាហ្នឹងហើយតាមពិតអ្វីដែលខ្ញុំបកនៅក្នុងភាសាបារាំងវីដេអូជាភាសាបារាំងនេះគឺថ្នាក់ដឹកនាំយើងគាត់ធ្លាប់និយាយហើយហ្នឹងហើយគេ 4-5 ឆ្នាំហើយនៅស្រុកខ្មែរវាមិនមែនថ្មីថ្មោងអីទេហ្នឹងហើយមែនតើគាត់ថាយើងអ្នកនៅបារាំងនេះយល់ថ្មីថ្មោងឯណាហ្នឹងហើយវយបារាំងអត់អាទូមីនៅបារាំងអត់បើកហ្នឹងហើយអញ្ចឹងគេនាំគ្នាមើលទៅប៉ុន្តែអ្នកខ្លះក៏មានសមាជិកថ្មីច្រើនដែរមិនថានៅខ្មែរនៅបារាំងឬក៏តាមបណ្ដាប្រទេសផ្សេងទៀតទេគឺស្ថាមានខ្មែរមួយចំនួនឬក៏ជនជាតិគេមួយចំនួនធំដែរដែលអត់ទាន់ស្គាល់ហ្នឹងហើយអញ្ចឹងយើងព្យាយាមណែនាំគេបន្តទៅព្រោះថាអត់គេអត់ទាន់ស្គាល់អស់ទេអញ្ចឹងហើយមិនទាន់អស់សង្ឃឹមទេណាដែលថាណែនាំគេគេស្គាល់អស់ហើយហ្នឹងយើងបានណែនាំគេទៀតហ្នឹងមិនគេកំកិតអញ្ចឹងអ្នកដែលស្គាល់ទូមីច្រើនតែអ្នកដែលអត់ទាន់ស្គាល់ក៏ច្រើនដែរហ្នឹងហើយច្រើនដូចគ្នាណាអូខេអញ្ចឹងបាច់អស់សង្ឃឹមអីទេថ្ងៃហ្នឹងគេទៅអត់ទិញខ្សែគេទិញខ្សែគេទិញខាន់ខ្សែគេទិញអញ្ចឹងបាច់មានណាគេអង្គុយលក់ដាច់រាល់ថ្ងៃមែនអត់មានថ្ងៃស៊ីវាមានឡើងចុះអញ្ចឹងហើយមក6មកវិធីការវិញហ៎បានឲ្យញ៉ាំបាយថ្ងៃនេះបានឲ្យញ៉ាំបាយថ្ងៃនេះបានឲ្យញ៉ាំបាយអាហារពេលទឹកល្ងាចនេះខ្ញុំទៅញ៉ាំមីហើយមិញមីអាទូមីសល់មកកញ្ចប់អត់ហ៊ានញ៉ាំទុកយកមកបង្ហាញបងប្អូនខ្ញុំចុចហឡូហ្នឹងហើយអ្នកខ្លះគាត់គាត់លក់អត់ដាច់អីម្យ៉ាងក្នុងទូមីចុះគាត់អស់សង្ឃឹមអញ្ចឹងមិនអស់សង្ឃឹមអីព្រោះអីធម្មតាគេមិនណាគេអង្គុយលក់ដៃរាល់ថ្ងៃមិនវាមានឡើងចេះឡើងចុះឡើងវាមានឡើងវាមានចុះដែរវាមិនអង្គុយឡើងរហូតចឹងណាមែនអត់ហ្នឹងហើយគ្រប់មុខរបរទាំងអស់វាមិនអង្គុយតែមានចឹងរហូតណាមែនទេអូខេអានេះពេលយើងចុច YouTube ទៅវាមានយើងចុចអាទូមីបារាំងទៅគឺចេញមកចេញហុកខ្ញុំមួយដែរព្រោះខ្ញុំធ្វើជាភាសាបារាំងអូខេតោះមកយើងចុចនេះយើងចេញមកហើយបើចុចក្នុង YouTube ណាមានរូបខ្ញុំមួយដែរហ្នឹងហើយចុចអាទូមីបារាំងមកហើយនៅកាណាដាវាមានពីរភាសាវាមានខាងបារាំងមួយខាងអង់គ្លេសមួយព្រោះកាណាដាវាមានកាណាដាលើក្រោមគេណាឆ្វេងស្ដាំគេហ្នឹងដល់ពេលចុចមកកាណាដាវានិយាយពីរភាសាវានិយាយភាសាបារាំងមួយភាសាខ្មែរភាសាបារាំងមួយភាសាអង់គ្លេសមួយហ្នឹងហើយពេលចុចមកអូខេអញ្ចឹងខ្ញុំបោកសំឡេងសិនលឺអត់តើបោកសំឡេងសិនថាស្ដាប់អត់លឺបណ្ដោយតែហ៊ានស្ដាប់នេះស្ដាប់អត់លឺបណ្ដោយត្រូវតែលឺណាបាត់លឺបកមិនទៅជា slow មែនយឺតមែនតែអញ្ចឹងទៅមិញដើរសោះហ្នឹងណាអូខេនឹងចុចម្ដងទៀត
anatomie français anatomie ជាភាសាបារាំងល្មុនបកដល់ណាយនេះanatomie ចាអញ្ចឹង anatomie ថ្ងៃទីដូចថ្ងៃទី26 3ថ្ងៃទៀតបើកនៅហុងអុងកុងចាអញ្ចឹងសាខាវាគឺតែពង្រីកធំឡើងឯណាបងប្អូនចាហើយមិនចេះលោតប្រាស់ចឹងពេលធំឡើងហើយបងប្អូនហើយអញ្ចឹងកុំຕົកពេលចោលយើងណែនាំបន្តទៅណែនាំបន្តទៅណាឲ្យវារីកធំធាត់យើងឆាប់បានបង្កើតនៅបារាំងសួស្តីសុខសប្បាយអ្នកណាគេអ្នកមើលទៀតស្មែអត់លឺទេចឹងអេមិនចឹងមួយថ្ងៃលឺអមងាលឺចឹងទៅចឹងដែរបើសម្លេងអស់ហើយហ្នឹងហ៊ូឡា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 បងមួយថ្ងៃបើកលឺដល់ពេល live លេងលឺប្រោយអេយ៉ាប់ឡើងម្ល៉េះចាំផ្លែតខ្ញុំចុចយកក្នុង message មើលឲ្យវាលឺមិនទៅយ៉ាងមិនទៅអត់លឺយ៉ាង vivo បរោយចាំមិនអត់លឺចឹងអូខេចុចទីសិនណាដឹងហើយដែរមកវាអត់លឺដែរធម្មតាវាលឺតែសំឡេងប្រហែលជាមកពីអ៊ីនធឺណិតខ្ញុំឆាយអ៊ីនធឺណិតតិចមើលល្មមឡាយពុបដាច់ពតអុយដើរតាមកចុះវាអត់ចូលមួយថ្ងៃនេះភ្លៀងដែរនៅបារាំងភ្លៀងដូចគ្នាអាកាសធាតុល្អទេតែមកពី Wi-Fi ហ្នឹងហើយញ៉ាំបាយនៅសុខសប្បាយទាំងអស់គ្នាផ្សាកម្ដងទៀតលោកចូលគឺខំថាវីចូលចាំមិនអត់លឺសំឡេងអញ្ចឹងនេះយ៉ាប់មែនតែនហ្មងណាអូខេសង្ឃឹមថាវាដើរអត់យល់លឺរហូតដល់ពេលមក live អត់លឺសំឡេងឲ្យស្គប់ទៀតឡើង slow សំឡេងឡើងមើលកាយវិការគាត់ឃើញអ៊ីនធឺណិតមួយគេដើរមួយថ្ងៃអត់អីដល់ពេល live ចុច live អត់លឺប្រោយមិនបងអាសៀននៅបារាំងនេះដែរហ្នឹងភ្លៀងដែរមួយថ្ងៃហ្នឹងហើយមួយថ្ងៃហ្នឹងភ្លៀងរហូតដែរហ្នឹងអត់លឺចឹងតែពិតក្នុងអត្ថបទហ្នឹងគាត់ចង់និយាយថាពេលដែលយើងយកអាតូមីយកមកប្រើប្រាស់ប្រព័ន្ធអាតូមីមកប្រើប្រាស់មកធ្វើការគឺត្រូវតែយកដូចជាខ្ញុំមិនដឹងថាដែរវាលើសំឡេងមើលឡើងមើលកាយវិការគាត់ឡើងតុនមកពីអ៊ីនធឺណិតហ្មងថាដែរខ្ញុំអត់យល់នេះalors indisponible អូខេចុចម្ដងទៀត Wi-Fi អ៊ីនធឺណិតចុចចូលហើយមិនក៏វាមិនដើរចូលទៅនេះធ្វើយ៉ាងម៉េចទៅណាបើវាដើរអញ្ចឹងនេះខ្ញុំ like ក្នុងនេះបណ្ដោយទៅ
ប្របាក់វិញដៃក្នុង laptop ហ្នឹងហ្មងទៅ laptop អត់ដើរបានអេតែគេចង់និយាយថាគាត់ចង់និយាយថាក្នុងវីដេអូហ្នឹងគាត់ចង់និយាយថាពេលដែលយើងអត់បកដាស់អត់ជាប់ចឹងដឹងធ្វើម៉េចមើលដើរអត់លឺលេងអត់លឺសំឡេងឲ្យឡើង slow យឺតមិនដល់អង់គ្លេសមួយមើលលឺឯងមកពីវីដេអូឬក៏មកពីអ៊ីនធឺណិតអូមកពី Wi-Fi ចឹងហ៎មកពី Wi-Fi ហើយហេតុអីក៏ទៅអញ្ចឹងណាមួយថ្ងៃអត់អីទេខ្ញុំចុចមើលមួយថ្ងៃហ្នឹងហើយដល់ពេល live អត់ចេញប្រយោជន៍ដល់ពេលយើង live អត់ចេញប្រយោជន៍ចាចឹងនិយាយពីចារស់ថ្មីហ្មងទៅអត់ដឹងនិយាយពីអីបើសិនជាមកថាមកបកវីដេអូវាអត់ដើរអញ្ចឹងអូខេអានេះចាំវិចារថ្មីម្ដងចាណាបកហើយណាតើបកអូនេះបកហើយមាន scotch ចង់និយាយថាចេះជ្រះថ្មីវាឡើងតុនហើយដោះទៅស្រួលហ្មងឆ្នាំជ្រះថ្មីខ្លះពេលយើងដោះទៅដូចមានអារម្មណ៍ថាដូចជាដូចស្អុយមាត់មិនទេអានេះដោះទៅដូចមានអារម្មណ៍ស្រួលហ្នឹងហើយហើយហ្នឹងហើយគេលក់ម៉ានទៅ6រៀលមកឆុតហ្នឹងនៅស្រុកខ្មែរខ្ញុំទៅបានកត់បន្ទុកចូលដល់ម៉ានហ្នឹងហើយនិយាយរួមគឺផលិតផលអាតូមីគឺជាផលិតផលដែលយើងប្រើប្រាស់ប្រចាំថ្ងៃហ្នឹងហើយអូយមានគ្រប់ពណ៌ហ្មងនេះមានពណ៌នេះមានគ្រប់ពណ៌ហ្មងអូឡាមានគ្រប់ពណ៌ហ្មងឡើងស្អាតឡើងចាំងឡើងស្អាតឡើងចាំងចាអញ្ចឹងគឺជាផលិតផលដែលយើងប្រើប្រាស់ប្រចាំថ្ងៃណាហ្នឹងហើយជាផលិតផលដែលយើងពណ៌វាស្អាតមែនតើមានប្រហែលមាន8ដើមមួយឈុតហ្នឹងហ្នឹងហើយដូចតែ6រៀលនៅស្រុកខ្មែរពណ៌វាស្អាតមែនតើស្រឡាញ់ហ្មងពណ៌គេឡើងថ្លាហ្នឹងហើយមាន8ដើម2 4 6 8ហ្នឹងហើយមាន8ដើមនៅក្នុងមួយប្រអប់ហ្នឹងណាហើយដោះទៅឡើងស្រួលហើយខ្ញុំធ្លាប់ធ្វើជាអីខ្ញុំធ្លាប់ធ្វើជាវីដេអូនិយាយពីអាការច្រាស់ដោះយើងដោះពោតចេញយើងចាក់ក៏ម្រេចឬក៏អីគេម្រេចឬក៏កាហ្វេទៅលើពោតហ្នឹងណាពោតខ្ចីយើងហ្នឹងវាក៏ទុំហ្នឹងហើយយើងចាក់ពីលើទៅហើយដល់ពេលយើងដោះយ៉ាងច្រាស់ធម្មតាហើយនឹងច្រាស់ដោះថ្មិញអាតូមីមួយណាលាងសម្អាតបានច្រើនជាងហ្នឹងខ្ញុំធ្លាប់ធ្វើជាតេស្តម្ដងហ្នឹងអញ្ចឹងថ្នាំថ្មីអាតូមីពេលដែលយើងដោះទៅគឺដោះវាច្រាស់ដោះអាកាជាតិកាហ្វេដែលនៅលើនៅលើពោតហ្នឹងដោះចេញទៅជ្រះដោះថ្មិញអាតូមីដោះសម្អាតបានល្អជាងអាហ្នឹងខ្ញុំទៅតេស្តម្ដងធ្វើ live ពីវីដេអូហ្នឹងម្ដងអូខេមើលសាម្ដងទៀតមកកណូចេញហើយមិនសមសោះមួយថ្ងៃដើររហូតលេង10ម៉ោង live អត់ចេញនៅសាក់បិទហើយអស់ហើយបើកម្ដងទៀតហ្នឹងហើយអញ្ចឹងគឺជាប្រើប្រាស់ដែលប្រើប្រាស់ប្រចាំថ្ងៃណាបើសិនជាយើងហ្នឹងហើយបើសិនជាយើងទិញនៅខាងក្រៅនៅតាមទីផ្សារអានេះនៅខ្មែរមិនដឹងគេលក់មិនទេណាហ្នឹងហើយបើសិនជាយើងទៅតាមទីផ្សារនៅបារាំងបើសិនជាដោះថ្មិញមកឆូត6រៀលហើយបាន8ដើមអញ្ចឹងគឺអត់មានរត់បានទេហ្នឹងហើយមិនបាច់រកទេសូម្បីតែថ្នាំដោះថ្មិញដូចមកឡូដឺមានបានទិញមួយថែមមួយអីក៏
អត់បានតម្លៃ5រៀលបាន2ដើមអញ្ចឹងបាទទូមី6រៀលមកឈុតនោះ6រៀលមានប៉ុន្មានមាន4ដើមហ្នឹងហើយមក6រៀលមាន4ដើមចាអញ្ចឹងបើសិនជានិយាយប្រៀបធៀបតម្លៃក៏អត់បានដែរហ្នឹងហើយបរិមាណក៏អត់បានដែរបរិមាណវាយើងបាន4ដើមហើយតម្លៃវាតែ6រៀលទេហើយបើសិនជានៅបារាំងបើយើងទិញថ្នាំដូចថ្មី6រៀលអត់បាន4ដើមទេយើងអាចដើរទៅរកគ្រប់ទីកន្លែងទាំងអស់ដូចអត់មាន6រៀលបាន4ដើមទេហ្នឹងហើយបរិមាណវាក៏ច្រើនតម្លៃវាបរិមាណវាក៏ច្រើនហើយតម្លៃវាក៏ថោកដែរនេះខ្ញុំសាកបោកចុចឲ្យបោកម្ដងទៀតសួស្ដីពូសុខសប្បាយ ça va qu'est-ce que tu fais t'as déjà mangé qu'est-ce que t'as mangé bon je voulais montrer une vidéo en français mais ça marche pas pour l'instant j'éteins et j'allume j'espère que ça va marcher parce que ça m'embête un peu je voulais expliquer en français en khmer, mais la vidéo elle est en français. Pourtant, je peux rien faire. Avec l'internet qui ne marche pas. Alors, où ça marche lentement. Voyons voir. On essaye si ça marche. En espérance. Oui. នៅខេត្តផ្សេងក៏មានខេត្តមួយចំនួនបារាំងលិចទឹកដែរតាហើយបាក់ទាំងផ្ទាំងដែរហ្នឹងហើយអូសផ្ទះគេមកទាំងដុលហ្មងអ្នកខ្លះពងគេងស្រួលអូសផ្ទះគ្នាអើយហៅមិនដឹងស្លាប់នឹងរស់ហើយចាមិនមានតែនៅស្រុកខ្មែរនៅមានគ្រប់ទីកន្លែងទាំងអស់ហ្នឹងហើយតែបើខាងខ្ញុំអត់លិចទេបើអ្នកខ្លះគាត់នៅខេត្តខ្លះគាត់នៅចំកណ្ដាលទីក្រុងចឹងអត់លិចទេបើសិនជាលិចតែនៅបងប្អូនដែលនៅតាមជើងភ្នំអីចឹងណាឬក៏នៅតំបន់រៀងទាបបើយើងនៅរៀងទួលនៅលើនៅទីប្រជុំជនចឹងអត់លិចទេអូFacebook ដើរហើយមិនក៏ YouTube អត់ដើរចឹងអ៊ីអ៊ីនធឺណិតនេះរើសអើង YouTube រើសអើង Facebook មកនេះដើរអញដើរដែរហើយមិនចឹងហើយ YouTube អត់ដើរចឹងកាត់អីហ្នឹងកាត់ចិត្តសុខចិត្តអីហ្នឹងកាត់តុងសុខចិត្តអីហ្នឹងវាអត់ដើរចឹងអីចុចមួយថ្ងៃឯងដើរដល់ពេលជួយ live អត់ដើរមានចឹងដែរណាPas non plus le rapport entre les ingrédients actifs. Cependant, le prix chez Atomy montre une grande différence. Pour un produit de gamme absolue, cela... Đài. Ý, miền Trần đấy nè. Mưa vào ngày ấy, ọt ấy, lấy cho đăng mong likeปุ๊บ, ọt đà. Ok, nhập bỏ mùi, đòn mùi, tao nó nông nặng. Quelque chose que nous appelons la philosophie du bébé. Cette philosophie explique que nous ne considérons jamais nos consommateurs comme un moyen de faire notre profit. Alors, lại nó có chọn vậy tha, dương mình từ dương miền tu sanh mũi tu sanh tỷ ruộng bị bé, chẳng dương mình từ vô nè đài chia sẻ mà chẳng thôi chỉ cho nó là bay phiệp chọc chơi là bọc luôn ai này. Cela s'applique à vous également. Vous ne devriez considérer vos partenaires ou vos juniors comme un moyen pour vous de faire de l'argent. La raison pour laquelle un fermier prend soin d'une vache, c'est parce qu'il souhaite en extraire du lait. Le fermier... តែបែបប្រយោគអស់ហ្នឹងគឺមានជាភាសាខ្មែរស្នាក់ដឹកនាំយើងគាត់ធ្លាប់ធ្វើជាភាសាខ្មែរហើយណាប៉ុន្តែក្នុងភាសាបារាំងគឺអត់មានអ្នកធ្វើអញ្ចឹងខ្ញុំបកឲ្យឡើងវិញប៉ុន្តែបើសិនជាយើងជាសមាជិកហើយគឺយើងធ្លាប់ស្ដាប់ឲ្យឡើងធុញហើយដោយសារគាត់និយាយជារាប់ឆ្នាំហើយមិនមែនថ្មីថ្មោងទេណាចាអញ្ចឹងគេថាអ្នកដែលចិញ្ចឹមគោចិញ្ចឹមក្របីអីហ្នឹងចាគឺចិញ្ចឹមយកទុកដោះមែនទេចាអញ្ចឹងស្នេហារវាងអ្នកដែលចិញ្ចឹមគោអរគុណអ្នកដែលចិញ្ចឹមគោយកទឹកដោះអីហ្នឹងមនោសញ្ចេតនារវាងម្ចាស់ដែលចិញ្ចឹមគោយកទឹកដោះគោហ្នឹង
គឺអត់ដូចជាមនោសញ្ចេតនារវាងម្ដាយហើយនឹងកូនទេចាមនោសញ្ចេតនាម្ដាយនិងកូនគឺគាត់ចិញ្ចឹមក៏អត់មានទាមទារអីពីកូននេះចង់ឲ្យតែកូនល្អឯណាពេលដែលយើងធ្វើជាម្ដាយគេហ្នឹងហើយឬក៏យើងជាបងគេជាប្អូនគេគឺស្រឡាញ់បងប្អូនដោយស្មោះត្រង់គឺចង់ឲ្យពួកគាត់ហ្នឹងរីកចម្រើនជោគជ័យទាំងអស់គ្នាចាដោយស្មោះត្រង់គាត់ចង់បានអីពីគាត់វិញចង់ឲ្យគាត់ល្អចឹងស្នេហារវាងសេចក្តីស្រឡាញ់រវាងម្ដាយហើយនិងកូនណាគឺអញ្ចឹងគឺម្ដាយចិញ្ចឹមកូនក៏អត់ចង់បានអីមកវិញទេប៉ុន្តែអ្នកម្ចាស់គោដែលចិញ្ចឹមគោហ្នឹងក៏គាត់ចង់បានទឹកដោះមកវិញចាអញ្ចឹងស្នេហារវាងម្ចាស់គោដែលចង់បានទឹកដោះគោពីគោហ្នឹងมันដូចជាស្នេហារវាងម្ដាយហើយនិងកូននេះចាក្នុងហ្នឹងក៏ចង់និយាយថាអញ្ចឹង n'est pas gentil envers la vache par souci de la vache. Il a un objectif pour prendre soin de la vache. Avez-vous déjà vu un fermier qui fait attention à une vache et qui la nourrit alors que celle-ci ne peut pas produire de lait? Non, je n'ai jamais vu un fermier qui se comporte ainsi. Qu'en est-il d'une mère qui élève un bébé? Est-ce que la mère fait attention au bébé dans le but d'obtenir quelque chose du bébé? Non, la mère aime son bébé et souhaite le meilleur pour son bébé. Voilà pourquoi nous appelons cela la philosophie de la vache et du bébé. Chez Atomy, nous travaillons avec la philosophie du bébé. C'est pourquoi chez Atomy... អញ្ចឹងហើយបានជានៅក្នុងក្រុម Atomy យើងធ្វើការជាមួយនឹងទស្សនវិស័យម្ដាយហើយនឹងកូនមិនមែនទស្សនវិស័យម្ចាស់គោហើយនឹងគោទេព្រោះឯការស្រឡាញ់រវាងម្ចាស់គោនិងគោហើយនឹងការស្រឡាញ់រវាងម្ដាយនិងកូនក៏អត់ដូចគ្នាម្ចាស់គោគាត់តែរំពឹងថាគោនឹងនឹងផ្ដល់ទឹកដោះគោឲ្យគាត់ពេលដែលគាត់ចិញ្ចឹមគោហ្នឹងហើយប៉ុន្តែម្ដាយគឺចិញ្ចឹមកូនគឺអត់ចង់បានអីពីកូននេះចង់ឲ្យតែកូនល្អហ្នឹងហើយមើលសង្ឃឹមអីពីកូនវិញហ្នឹងហើយឲ្យតែកូនបានសុខបានសុខកាយសប្បាយចិត្តគឺគាត់សប្បាយចិត្តតាមនឹងដែរ Nous ne voyons pas nos consommateurs comme un moyen pour la compagnie de faire du profit. Atomy porte son objectif sur les membres. La compagnie souhaite sincèrement le meilleur pour vous. Les gens ne doivent en aucun cas devenir un outil pour parvenir à ses fins. Les gens doivent être une fin en soi. La première ligne de la devise de notre compagnie est de chérir l'esprit. Seuls les êtres humains ont un esprit. Nous avons un esprit qui vient de Dieu. Vous devez vous rappeler que vous êtes un être précieux. Les gens ne devraient jamais être utilisés comme outil pour parvenir à ses fins. C'est aussi pourquoi le principal objectif de la compagnie est le succès des membres. La plupart des compagnies manipulent leurs consommateurs pour leur succès. Cependant, ភាគច្រើនរបស់ក្រុមហ៊ុនភាគច្រើនគឺគាត់យកសមាជិកឬក៏អ្នកក្រុមឬក៏អ្នកដែលប្រើប្រាស់ហ្នឹងគឺជាមធ្យោបាយដើម្បីឲ្យក្រុមហ៊ុនរបស់ខ្លួនឯងជោគជ័យហ្នឹងហើយជាងដឹងស្រាប់ហើយក្រុមហ៊ុនណាខ្លះបាច់បញ្ចេញឈ្មោះហើយភាគច្រើនតែម្ដងគឺអ្នកខាងក្រោមអត់សូវជោគជ័យទេល្បីតែមេមែនអត់ល្បីមានបានតែមេហ្នឹងហើយយើងទៅមើលផ្ទះមេហើយនៅផ្ទះកូនចៅអត់ដូចគ្នាខុសគ្នាខុសមែនខុសបន្តិចតួចឯងខុសដូចខុសហោលឺហ្មងហើយមេឃមិនធម្មតាដីណាយើងទៅយើងក៏ចលែននៅក្នុងដីនឹងទៀតយល់ទេចឹងថាក្រុមហ៊ុនទូទៅគឺគេយកយើងជាឈ្នន់ដើម្បីឲ្យគេនឹងរីកចម្រើនខ្ពស់មុខខ្ពស់មាត់គេកាន់តែខ្លាំងបើយើងវិញអត់មានបានឲ្យសោះស្រូតែក្រុមហ៊ុនAtomyគឺទីមួយគឺផ្ដល់នូវភាពជោគជ័យតាមរយៈគុណភាពចាគុណភាពដែលយើងប្រើប្រាស់ហើយយើងបានគុណភាពមួយដែលល្អមិនថាផ្នែកសម្រាប់ខាងក្រៅអាហារសុខភាពថែសម្រាប់ខាងក្នុងឯណាគឺយើងទទួលបានភាពជោគជ័យភាពរីករាយជាមួយនឹងគុណភាពចាម្យ៉ាងទៀតគឺភាពជោគជ័យរបស់អ្នកដែលយើងប្រើប្រាស់ហ្នឹងគឺមានន័យថាយើងអាចរកកម្រៃជាងសាមវិញបានចាមានរហូតដល់34-35% ចាបន្ទុកដែលយើងទិញហើយបើសិនជាយើងនឹកឃើញចង់បានកម្រៃជាងសាមវិញយើងផ្សព្វផ្សាយបន្តហើយនឹងលុយហ្នឹងនឹងកាត់ឲ្យយើងអ្វីដែលយើងទិញមកហ្នឹងគឺរហូតដល់34-35បន្ទុក34-35%
Chez Atomy, le succès des consommateurs reste l'objectif principal de la compagnie. Selon vous, que se passe-t-il pour ce genre de compagnie? En fait, elles prospèrent davantage. Les compagnies qui souhaitent sincèrement le succès des consommateurs, qui souhaitent fournir des bons produits à un prix abordable, qui souhaitent servir les clients, qui souhaitent que les consommateurs soient satisfaits des produits et introduire ces produits à leur voisinage, ce sont ces compagnies qui souhaitent le meilleur pour leurs consommateurs et leur apporter le succès. Les compagnies qui avaient ce type de philosophie de gestion ont montré qu'elles prospéraient davantage. Lorsque notre compagnie a démarré, nous étions vraiment une petite compagnie. Aujourd'hui, nous avons dépassé la barre du milliard de dollars. En ajoutant le marché étranger, nous avons atteint maintenant 1,2 milliard de dollars. Cette année, nos ventes devraient atteindre 1,5 milliard de dollars. Notre marché étranger n'a cessé de croître considérablement. Et notre marché de... និយាយថាអត្រាភាគរយនៃទឹកប្រាក់ដែលកើនឡើងតាមរយៈការលក់ផលិតផលនេះគឺកើនរហូតចាមុនដំបូងគឺតិចតួចទេដល់ពេលបន្តមកគឺឡើងដល់ 1.2 million ដុល្លារហើយឥឡូវឡើងដល់ 1.5 million ដុល្លារគឺចង់និយាយថាអត្រានៃការលក់ផលិតផលហ្នឹងគឺឡើងកើនឡើងរាល់ឆ្នាំតែម្ដងយើងអាចមើលក្នុងវីដេអូទូទៅហ្នឹងចុចតែ Atomy មកហើយចុចអត្រាភាគរយមានវីដេអូខ្លះគឺបង្ហាញពីភាគរយនៃការកំណើនឡើងរហូតហ្មងហ្នឹងហើយ en Corée est également en train de croître rapidement. Notre marché local et étranger ont tous deux poursuivi cette tendance pour continuer de s'agrandir. Ceci est le résultat de notre philosophie de gestion de compagnie, de vouloir le meilleur pour les consommateurs et de vouloir leur succès également. Non seulement cette philosophie a marché en Corée, mais aussi à travers le monde entier. Vous pouvez trouver des fruits n'importe où dans le monde. Si vous observez la tendance, lorsque nous lançons à l'étranger, généralement, nos produits existent déjà dans les pays respectifs, bien avant que notre branche internationale existe officiellement. Même en Russie, alors que nous observons des ventes croissantes, Atomy n'y avait toujours pas tenu de cérémonie d'ouverture officielle. Nous ferons une cérémonie. គេកាលហ្នឹងក៏វីដេអូនេះនិយាយកាលពីរុស្ស៊ី Atomy បើកអត់ទាន់បើកនៅរុស្ស៊ីបើតាខ្ញុំគិតហ្នឹងហើយហើយឥឡូវគាត់បើកនៅរុស្ស៊ីហើយអញ្ចឹងចង់និយាយថាស្អីក៏ដោយក៏មានការចាប់ដើមរបស់វាដែរគឺមុនដំបូងគឺវាអត់មានអីធំដុំទេការគាត់ចាប់ដើមមុនដំបូងបងអស់ដូចជាមានការអ្នកដែលចូលរួមប្រហែលជា17 18នាក់គាត់មើលអ្នកដែលចូលរួមមុនដំបូងគឺមានតែ17 18នាក់ដែលតាមគាត់ណាហើយក្នុងចំណោម17 18នាក់ហ្នឹងគឺបោះបង់ចោលទៀតមានអ្នកខ្លះបោះបង់ចោលទៀតដោយសារយើងនៅកន្លែងប្រមូលស្ថិតិប្រជាជនតែថាយើងនៅកន្លែងប្រមូលសមាជិកចឹងទៅវាយូរវាដូចជាការលក់ទូទៅគឺលក់ភ្លាមបានលុយភ្លាមអញ្ចឹងអ្នកខ្លះគាត់មានអំណត់អត់ធន់គាត់មានភាពតស៊ូជាមួយនឹងលក់យើងប្រមូលនៅប្រមូលសមាជិកប្រមូលអីហ្នឹងហើយល្មមគាត់ទៅលក់ភ្លាមយកលុយបានភ្លាមហើយប៉ុន្តែគាត់ភ្លេចគិតថាការលក់របៀបហ្នឹងគឺលក់មួយជីវិតណាហ្នឹងហើយបើសិនជាយើងធ្វើ Atomy គឺយើងធ្វើតែពី5ឆ្នាំទៅ10ឆ្នាំយើងឈប់ធ្វើហើយហ្នឹងហើយយើងជោគជ័យយើងបាន3ចំនួនហើយយើងលេងខ្វល់ហើយ d'ouverture officielle en mai. Des produits d'une valeur de presque 300 000 dollars circulent en Russie. Connaissant des difficultés rencontrées par les membres russes, le siège social d'Atomy y est allé pour installer un système de gestion informatique. Nous leur avons également mis en place un système de livraison. Ceci est juste un exemple pour montrer que les produits passent en premier. La raison pour tout cela est que nous vendons de bons produits bon marché. Notre business n'est pas dépendant de notre plan commercial. Notre stratégie est d'être compétitif avec nos produits pour que nous soyons compétitifs comme une vraie compagnie de distribution. Un autre avantage que nous possédons est que nous avons un seul serveur mondial. Cela signifie que même si vous... យើងគិតមើលមុនដំបូងសំបីតាកាតាឡូកក្រុមហ៊ុនគាត់មានតែគឺអត់មែនតើក្រមែនតើហ្នឹងហើយសំបីតាកាតាឡូកបង្ហាញគេគឺពិបាកមែនតើព្រោះអីវាអត់មានតែ website ផងហ្នឹងហើយវាអត់មានជាក្រុមហ៊ុនហ៎តែពេលគេសួរកាតាឡូកអីអត់មានទេណាក្រុមហ៊ុនពីដើមហ្នឹងកំសត់ក្រខ្សត់ទេណាតែមកប្រទេសឯងតែគាត់នៅកូរ៉េឥឡូវយើងមើលគិតបាន16ប្រទេស
ឆ្លងទៅអាមេរិកទៅកាណាដាទៅអូស្ត្រាលីទៅជប៉ុនទៅមិចស៊ីកទៅកូរ៉េហ្នឹងហើយទៅតៃវ៉ាន់សិង្ហបុរីម៉ាឡេស៊ីឥណ្ឌូនេស៊ីហ្វីលីពីនទៅថៃទៅខ្មែរហ្នឹងហើយមុនបង្កើតក្រុមហ៊ុនហ្នឹងគឺមានតែនៅកូរ៉េសុទ្ធទេហើយអត់ទាំងមានកាតាឡូកអត់មានអីផងមាន website ត្រឹមត្រូវគឺថាហ្នឹងហើយមកបានជោគជ័យគឺថាមានការតស៊ូខ្ពស់ Vous enregistrez dans votre agence en Corée et que vous n'êtes pas enregistré dans d'autres pays, vos partenaires et membres dont vous êtes responsable pourront tout de même se développer partout à travers le monde. Ceci est une performance extraordinaire. Certaines compagnies américaines déclarent posséder un serveur international, mais en réalité leurs prestataires doivent s'enregistrer dans d'autres pays. Et ils ont besoin d'être vérifiés dans d'autres pays. Chez Atomy, c'est différent. Par exemple, disons que vous avez un contrat avec notre agence coréenne. Pourtant, l'un de vos partenaires pourrait être américain. Alors, vous enregistrez ce partenaire américain sous la... ការណែនាំមានលក្ខណៈទូលំទូលាយយើងមិនមែនណែនាំតែខ្មែរឬក៏មិនមែនណែនាំតែខ្មែរនៅស្រុកបារាំងឬក៏មិនមែនណែនាំខ្មែរនៅស្រុកខ្មែរយើងអាចណែនាំទី1គឺខ្មែរគ្រប់ប្រទេសទាំងអស់ជាពិសេសគឺប្រទេសដែលមានអាតូមីហើយស្រាប់គឺស្រួលមែនទែនយើងណែនាំទៅគាត់ទិញតាម website របស់អាតូមីឧទាហរណ៍អាតូមីនៅសហរដ្ឋអាមេរិកអាតូមីនៅកាណាដាអាតូមីនៅអូស្ត្រាលីអាតូមីនៅតៃវ៉ាន់អាតូមីនៅសិង្ហបុរីនៅសិង្ហបុរីនៅសិង្ហបុរីនៅអាតូមីនៅម៉ាឡេស៊ីអាតូមីនៅឥណ្ឌូនេស៊ីអាតូមីនៅហ្វីលីពីនអាតូមីនៅថៃអាតូមីនៅកូឡុំប៊ីចាតិចទៀតបង្កើតនៅប្រេស៊ីលទៀតហើយចាអញ្ចឹងងាយស្រួលមែនទែនទោះជាអាតូមីអត់ទាន់បង្កើតនៅក្នុងប្រទេសនីមួយៗក៏យើងអាចណែនាំគាត់បានដែរហ្នឹងហើយកុំថាមានអាតូមីបង្កើតនៅតាមប្រទេសហ្នឹងទៀតចាបើសិនជាមានអាតូមីបង្កើតតាមប្រទេសអស់ហ្នឹងទៀតហៅថាស្រួលយើងណែនាំឲ្យគាត់ចុះឈ្មោះបានតម្លៃដើមហើយគាត់ទិញនៅក្នុង website យើងអត់ពិបាកដឹកជញ្ជូនឲ្យគេគ្រប់ប្រទេសទេហ្នឹងហើយ branche américaine. Ensuite, sous ce partenaire américain, il pourrait y avoir un partenaire mexicain. De la même façon, et sous ce partenaire mexicain, il pourrait y avoir un partenaire indonésien ou singapourien. Et toutes ces personnes peuvent être connectées. Et si plus tard, sous cette ligne, il y a des partenaires chinois, votre ligne pourrait s'étendre à travers la Chine. Même si vous ne connaissez aucun mot d'une langue étrangère. Ce n'est pas important. Vous pouvez... Đúng rồi, cái này này nom tất ba. Chânជាតិ Mexic ប៉ះជនជាតិចិនអីចឹងហ្នឹងហើយយើងណែនាំតែខ្មែរតែខ្មែរខ្លះគាត់ស្គាល់គេច្រើនគាត់ណែនាំបន្តទៅដល់ចិនដល់មេស៊ីកដល់មេស៊ីកូអញ្ចឹងណាហ្នឹងហើយយើងអត់ទាំងចេះភាសាហ្នឹងហើយប៉ុន្តែយើងអាចធ្វើការជាមួយគ្នាបានហើយយើងមានសមាជិកគ្រប់ប្រទេសទាំងអស់ហ្នឹងហើយមិនមែនថាឲ្យតែយើងដូចខ្ញុំនិយាយដែរចឹងមិនថាយើងអត់ចេះភាសាអត់ស្គាល់គេចឹងអត់អាចជោគជ័យទេចាការណែនាំរបស់យើងហើយការណែនាំតគ្នាហ្នឹងធ្វើឲ្យយើងមានសមាជិកគ្រប់ប្រទេសSi plus tard, sous cette ligne, il y a des partenaires chinois, votre ligne pourrait s'étendre à travers la Chine. Même si vous ne connaissez aucun mot d'une langue étrangère. Ce n'est pas important. Vous pouvez rester assis en Corée avec votre code et débuter un commerce international. La gamme de se répandre à travers le monde entier en ce moment. Atomy prépare le lancement d'un centre commercial en ligne qui va vendre également des produits généraux. លក់ផលិតផលទូទៅថ្នាំដុសថ្មីសាប៊ូដុសថ្មីថ្នាំដុសថ្មីចាដុសថ្មីសាប៊ូបោកអាវសាប៊ូលាងចានមានមកចប់ហ្មង Nous allons également vendre tous ces produits. មិនមានតាគ្រឿងសម្អាងទេហ្នឹងហើយ Les chips aux crevettes, n'est-ce pas? Nous n'avons pas besoin de produire nos propres chips aux crevettes Atomy. Nous pouvons juste vendre les chips aux crevettes déjà existantes. Pensez-vous qu'il est préférable pour Atomy de vendre des frigos et des télé Samsung? Pensez-vous que c'est mieux si nous produisons nos propres télévisions? Il est préférable de juste vendre les téléviseurs Samsung. Très prochainement, nous ouvrirons un centre commercial en ligne qui vendra également d'autres marques de produits. Vous n'aurez plus besoin de chercher dans d'autres centres commerciaux en ligne. C'est pourquoi Atomy est en train de préparer l'ouverture d'un centre commercial en ligne. En fait, j'ai travaillé comme salarié pendant environ 17 ans.
Et après avoir quitté mon travail, il y a environ 19 ans, j'ai ouvert un centre commercial en ligne appelé I Am Korea. គាត់ធ្លាប់បង្កើត Mais la តា compagnie ំ a វេប fait សាយ faillite ដែរ en moins ឈ្ de មោះ 3 ថា ans. I am La Korea cause de cet échec a été simplement le mauvais moment. J'étais tellement en avance sur mon tempsគាត់ que លឿ les ន gens ne ពេក pouvaient pas កាលហ្នឹង suivre. Les consommateurs neគាត់ savaient បរា pas ជ័ ce យ qu'était un panier achat. ដោយសារកាលហ្នឹងអ៊ីនធឺណិតអត់ស្ូវរីកចម្រើនហ្មងនេះ Est-ce que c'est un panier en Tiens, plastique, en carton? Qu'est-ce កា que រ c'est? ទិញ Il n'y a pas si ចំណេញ longtemps តាម de អ៊ីនធឺណិត cela. អត់សូវនៅមានកម្រិតនៅឡើយ Quand កាល j'ai ហ្នឹងណា ouvert នៅ le កូរ៉េ centre commercial via Internet, les compagnies de réseau étaient encore en train d'installer leurs câbles LAN. J'étais trop en avance sur mon temps. Je ne pouvais pas supporter la pression et j'ai échoué en moins de 3 ans. ចឹងគាត់ធ្លាប់បរាជ័យរ C'est ហូតដល់ ainsi 3 ឆ្នាំ que je me suis retrouvé dans un appartement réduit. កាលហ្នឹងគាត់នៅផ្ទះតូចមួយឯង Aurais-je dû abandonner immédiatement ou bien essayer encore? Je devais réessayer, mais cette fois de la bonne manière. គាត់ក៏ Un សាក commerce ល្បង de ម្ដងទៀត distribution est relié au développement des transports. C'est pour cela que de nombreux marchés traditionnels ont été créés sur les lieux où plusieurs paniers avaient l'habitude de transiter. Aujourd'hui, de nombreuses personnes en Corée se déplacent en métro, n'est-ce pas? Ceci s'est produit après l'arrivée des bus. C'est pourquoi aujourd'hui les centres commerciaux sont sur les កាលហ្នឹង stations លោក de មុន métro. គឺជាតា Cela រថ montre ភ្លើ que ង la distribution et les transports sont étroitement ឡានក្រុង connectés. ឯង De plus, តែមក aujourd'hui, la ក៏ plupart មាន des ការ gens រីក ont ចម្រើន leur ជិះ propre voiture. ជិះ Tout មេ le ត្រូ monde ជិះ souhaite ផ្លូវ aller រ faire ថ ses ភ្លើង achats ខ dans ុស sa ដី propre voiture. C'est pourquoi plusieurs centres commerciaux ont été construits en périphérie de la ville. Plusieurs centres commerciaux et magasins discount ont été également construits. Tiens, Tout cela est dû au développement des transports. Qu'en est-il de គ្រប់ nos jours? បែបយ៉ាង Êtes-vous គឺសា content សាង lorsque ស vous ង់ prenez បាក់ votre ណាបាត់ឲ្យរីក voiture ចម្រើន pour ដូច faire សិត vos ចឹងជំនាន់ courses? ហ្នឹង Vous vous sentez stressé, n'est-ce pas? De plus en plus de gens ne veulent plus sortir de chez eux. Alors que font ces gens? Ils achètent depuis leur maison. ដូច Pour faire les មនុស្ស courses ច្រើន depuis ពេក chez ចឹង vous, ទៅគាត់ vous វ avez ល់វ trois ល់ possibilités. លើកកចឹងគាត់ចូលចិត្តទេ Les centres commerciaux via អញ្ចឹង Internet. គាត់ចាប់ផ្ដើមទិញតាមអ៊ីនធឺណិត Deuxièmement, les courses à domicile. ហ្នឹងហើយគាត់ចាប់ផ្ដើមទិញតាមអ៊ីនធឺណិតទេអ្នកមួយចំនួនគាត់ Et ចង់ចេញក្រៅ troisièmement, les ventes par abonnement. ហ្នឹងគាត់អត់ចង់ចេញក្រៅព្រោះមនុស្សច្រើនហើយ J'ai ខាតពេល essayé de lancer un centre commercial via Internet. Mais cela n'a pas fonctionné. តែមិនប្រកាសថា Cependant, cette fois, បើ j'avais ភ្លាម un plan pour commencer ដំណើរការ avec ភ្លាម une ឯង option de vente par abonnement. En fait, dans un centre commercial Internet, l'entreprise attire la clientèle au hasard. Disons que ceci est un portail vers un centre commercial en ligne. De nombreux clients se connecteront comme des grains de sable, n'est-ce pas? Certains d'entre eux pourraient acheter des produits dans d'autres endroits. Il n'y a aucun sens d'appartenir à un centre commercial via Internet. Les consommateurs sont juste en train de tourner autour. Alors, mon plan était de créer une équipe d'agents avec une stratégie de vente par abonnement. Je suis sûr que certains d'entre vous ont réalisé depuis lors que chez Atomy, le système de grade est le même que celui de l'armée. Le Auto Sale Master chez Atomy est comme un agent sans commission. Et au-dessus de lui, il y a le second ALT, le premier lieutenant et le capitaine. និយាយថាពេលដែលយើងណែនាំគេឲ្យចុះឈ្មោះហ្នឹងមិនក្រុមហ៊ុនឲ្យ Il est កុំ le មីស Charles យើង Rose Master dans la hiérarchie d'Atomy. គឺយើងណែនាំឲ្យគេចង់ឲ្យគេប្រើផលិតផលដែលមានគុណភាពទទួលស្គាល់ពី46ប្រទេស Au-dessus d'eux, le Tiens, Royal quel Master problème, et pas de mes enfin, conneries, au de sommet, l'ordre le de Chrome Hyundai. Master et l'Imperial Master. Le système de classement d'Atomy suit celui de l'armée. Il y avait une raison pour structure notre classement Tiens, comme dans l'armée. Et lorsque vous devenez ដំណើរ un នៅក្នុង officier អាតូមីមាន d'Atomy, 7ពេលដែលយើង vous ដល់ avez ដំ la ណាក់កាលទី possibilité 7គឺ de យើងលេង former ធ្វើហើយ une équipe dans laquelle les consommateurs គេនៅ seront ស្រុក sous ខ្មែរ vos បង្កើតបាន ordres. 4ឆ្នាំមានអ្នកដល់តំណែងទី4គាត់ C'est pour 3តំណែង éviter ទៀត que ចូល les តំណែង consommateurs ទី soient 7 attirés par d'autres marques. Pourquoi? Parce que le profit des clients sera enregistré chez Atomy. Si vous achetez dans un typique centre ចឹង ID commercial មួយ via នឹង Internet, លេខសម្គាល់ cela ខ្លួន ne រ vous បង rendra ស pas មា riche ជិក du tout, même មាន si តែ vous មិន réalisez តែ de ម្ bonnes ដងឯង ventes. Mais chez Atomy, ក្នុង vous មួយជីវិត reversons មានតែម្ដងឯង 35% des ចុះ ventes ឈ្មោះ en ម្ដងគឺ commission. C'est pourquoi les Chào bạn. contractuels de chez Dương Atomy ọt cho quý vị font đòn partie này. d'un système qui peut តែ leur បើសិនជា apporter ក្នុង des មួយឆ្នាំយើងមាន bénéfices. Voilà pourquoi ទិញអីសោះគេលុបឈ្មោះ j'ai យើង débuté ចោល avec តែយើងអាចចុះ cette ឈ្មោះ stratégie ឡើង de វិញ vente បាន en partenariat. Avec cette stratégie ចុះ de ឈ្មោះអត់អស់ vente លុយ en ទេណាមិនភ័យ partenariat, ទេ pensez-vous que les consommateurs se tournent vers d'autres marques? នៅបើសិនជាយើងទិញកន្លែងអាតូមីទិញឲ្យបានលុយមកវិញយើងចង់ទៅទិញកន្លែងផ្សេងទៀតទេ que អ je ត់ទេ devais redémarrer avec un plan commercial qui pouvait rapporter autant que les portails de vente Internet. C'est pourquoi que je peux affirmer qu'Atomy est la prochaine génération de plateformes d'achat en ligne. ចាំមើលទីទៀតអាតូមីគឺវាយដាច់ Et vous Amazon tous qui êtes eBay présents ici Group avez websiteទាំងអស់ l'opportunité d'en faire partie. ដោយសារផលិតផលវាល្អគុណភាពល្អតម្លៃថោកសមរម្យ Vous ហើយ devez យើងរក toujours លុយបាន être មក en វិញ avance យើងរក sur កម្រៃ cette យើងសារបាន tendance. មកវិញ Pendant que vous êtes tous assis ici, Atomy a créé un commerce international qui
qui continue aujourd'hui de s'étendre តែពិត partout យើង à travers le អង្គុយ monde. តែមកកន្លែង J'ai តែ entendu អាតូមី il y a quelque កំពុ temps ង des តែ gens បង្ qui កើត disaient គ្រប់សាខា cela ទាំងអស់ fait នៅ du ទូ temps, ទាំងពិភព cela លោក fait déjà 9 ans, vous pouvez penser que យើងអ vous ត់មាន êtes ទៅ en បង់ retard, mais ne license vous អី inquiétez គ្រប់ pas. ប្រទេសមួយៗ Atomy ឯ a ង structuré la compagnie តែមកបែរ afin que ce ne soit pas si important de យើង commencer មិន ce ចាំបាច់ commerce ទៅប en ង់ avance ou pas. license ឲ្យប្រទេសមួយៗ Vous គ្រាន់តែ tous ណែនាំ voulez ត atteindre គ្នា les ទៅ mêmes résultats. Je គឺ vais vous expliquer អាតូមី pourquoi. មានគ្រប់ប្រទេសទាំងអស់ Chez Atomy, nous avons un plafond pour la commission de chacun. C'est en français, hein, ma belle. Tu peux Ce qui écouter hein, les signifie vidéos, qu'une c'est personne en ne peut pas français. gagner beaucoup d'argent par elle-même. Cela veut donc dire que même si vous commencez tardivement, vous serez ទោះតែ éventuellement យើងចាប់ផ្ដើម capable យឺតក៏ d'atteindre យើង la អាចជោគ somme ជ័យបានដែរ d'argent que ceux ព្រោះ qui វា ont មានប្រព័ន្ធ commencé ជោគជ័យ avec នៅក្នុងហ្នឹង Atomy plus tôt. អ្នកទាំងអស់គ្នា Cela សិក្សា signifie ស្រាវ que ជ្រាវបន្ថែ quelqu'un មបើសិន qui ជា a មានចំណល់នេះ commencé អាច il y ជួយ a ខ្ញុំបាន 10 ans et quelqu'un qui commence aujourd'hui sont dans le même bateau. Mais réfléchissons un បើទោះជា instant. អ្នកដែលចាប់ផ្ដើម10ឆ្នាំមុន Pensez-vous qu'il était ហើយយើង plus ចាប់ផ្ដើមឥ facile ឡូវ de គឺយើង devenir នៅ un លើ maître ទូក impérial តែមួយ il y a 10 ans ou que cela, c'est plus facile aujourd'hui? C'est beaucoup plus facile aujourd'hui. Vous êtes dans une meilleure situation qu'auparavant. ឥ Pourquoi? ឡូវយើងស្ថិត À នៅក្នុង l'époque, ស្ nous ថានភាព n'avions មួយ que ដែល très ងាយ peu de ស្រួល membres. ព្រោះថាវា Lors de notre premier séminaire, វា il y មាន avait que មាន 17 personnes. វាមាន À គ្រប់ប្រ cette ទេសទាំងអស់ époque, វាស្រួលមែន j'avais ទេ dit យើង à ណែ ces នាំ 17 personnes មានការទ qu'Atomy លំទ allait លាយ devenir une ការណែ société នាំរបស់យើងមានលក្ខណៈ mondiale. ទលំ Je ទ leur លា avais យ annoncé que je leur offrirais une Mercedes si elles devenaient un Crowmaster. កាលមុន Mais គា en ត់ fait, ឲ្យ à cette époque, ma voiture coûtait គាត់សន្យាមួយគេថាឲ្យ $2800. Mercedes ទៅគេទាំងតែខ្លួនឯងជិះឡានតម្លៃ Quand តែ je regarde en 2800 arrière, ឯង toutes les personnes présentes n'avaient pas réussi. ប៉ុន្តែគាត់មានជំនឿថាគាត់នឹងជោគ Avaient ជ័យ quitté le groupe. ហ្នឹងហើយឃើញអ្នកខ្លះក៏ចេញពីក្រុមរបស់គាត់ហើយ En មុនដំបូង pensant que mes paroles n'avaient aucun sens. ការប្រជុំមុនដំបូងមកអស់គឺមានតែ J'espère 17 que vous 18 tous នាក់ ici allez មិនមែន croire មាន en រាប់ mes លានអ្នក paroles. អញ្ចឹងទេ Le monde est en ប៉ុ train ន្ de តែដោយសារ changer យើងមាន et ជំ il នឿក៏ change យើងធ្វើបាន constamment. Cela អ្វីដែល signifie យើង que ត្រូវ vous មាន devez មុន également vous ស្អីទាំងអស់ adapter ដែលយើងត្រូវមាន constamment. គឺជំនឿ Si vous essayez de បើ faire យើង de ជឿជា l'argent ក់ de ថា la យើង même ធ្វើបាន façon que dans le passé, យើង vous មិន allez ត vite សកម្មភាពយើង être ទៅមុខ très បាន déçus. Pourquoi? N'en avez-vous pas fait assez? Bien sûr que si, mais cela n'a pas suffi pour vous apporter le succès. Vous devez maintenant essayer d'une autre manière. Si vous placez tous vos តែសិន efforts, ជាយើងធ្វើការ quelque 4 chose 5 durant ឆ្នាំឬ 3 ou ក៏ 5 ans, 10 ឆ្នាំ mais ហើយ que យើង vous គិតថា n'obtenez ការងារ aucun វាអត់កាត់ការ résultat, អីទេ vous devez alors យើងមិនអាច essayer មានបាន d'une ជាមួយ autre វាបានទេ manière. ហើយយើងវាមិនផ្ដល់ Vous devez ប្រាក់ prévoir ត្រែត dans quel មួយ type ដែល de monde ទៅ vous យើង allez ចាស់ vivre ទៅ dans le futur. សុខស្កាយសប្បាយចិត្តជាមួយវាទេមិន Grâce à គ្រប់ cette គ្រាន់ទេ précision, ចាប់ vous ដើមធ្វើ serez អាតូ en មី avance sur votre temps. Vous devez tout d'abord changer. Vos pensées doivent être en avance sur le reste. Vous ne devriez pas simplement critiquer le réseau commercial. យើងមិនថាឲ្យតែឲ្យប្រព័ន្ធអនឡាញសិតតែអត់កើតទេសិតតែបោកចាអញ្ចឹងសិក្សាស្រាវជ្រាវជាមួយនឹងអាតូមីតើអាតូមីបោកឬមិនបោ Si ក vous vendez de bons produits à des prix raisonnables, alors il n'y a pas de raison de ចឹ partir ងបើសិនយើង tardant. លក់ Vous n'avez ផលិ pas ត de ផលដែល raison មាន de គុ vous ណ sentir ភាព mal. ហើយតម្លៃ Quand សម vous រម្យ présentez ces វាមាន produits រឿង aux អីថា autres, vous គេ devez មិន avoir ពេញចិត្តទេ confiance. Les គឺ gens ពេញ ne ចិត្ត comprennent pas complètement ជាមួយនឹងផលិត Atomy. ផលរបស់យើង Mais si vous êtes confiant, vous n'avez pas à vous sentir អ្នកដ coupable. តី Et មិនຕົក ceci ចិត្ត vous donne ជា un រឿងរបស់គេ avantage តែបើសិន sur យើង les ប្រើ autres ហើយយើង personnes. ຕົកចិត្តអាហ្នឹងគឺជារឿងសំខាន់របស់យើងត្រូវតែ J'espère មានចំណ que ង vous ចិត្តរបស់ serez យើងគឺ tous ត្រូវតែមាន capables d'étudier minutieusement Atomy. ចឹងសិក្សាស្រាវជ្រាវពីអាតូមី Nous ឲ្យបាន vivons ល្អិតល្អន់ des moments très difficiles. Nos enfants ont du mal à trouver du travail. ថាយើងពិបា À ក notre époque, កូនយើងកើតមកហើយ lorsque ទៅពិ vous បាក étiez ទៀត diplômé, vous étiez assuré de trouver un travail. ពីដើមការងារមកគឺរកបាន Mais de nos jours, même si les élèves sont intelligents et étudient durement, ប៉ុន្តែឥឡូវទោះជាបងប្អូនរៀនដល់មហាវិទ្យាល័យរៀនចប់ថ្នាក់បណ្ឌិតអនុបណ្ឌិតអីមកគឺតែចេញមកគឺរក je ការ vous ងារអត់បាន mets ធ្វើ tous au défi de résoudre la ចេះខ្វះឯ crise នៅ de ស្រុកខ្មែរ travail អ្នក de ដែលមាន vos បរិញ្ញា enfants. បត្រប្រឈរជើងចោល Eh, មែនអត់ fiston, ne t'inquiète pas pour ton avenir. Ton père et moi allons faire attention à ton avenir. Même l'avenir de tes enfants. Je viens de rejoindre un commerce appelé Atomy. ចាអញ្ចឹងកូនឲ្យ J'ai ខ្វល់ rejoint ប៉ាប៉ា Atomy ស្គាល់អា pour តូ ne មី plus être une charge pour toi. J'ai étudié la compagnie et ils vendent des produits qui sont de bonne qualité et bon marché. J'ai donc rejoint ce business. Mais il semblerait qu'il y ait plein de gens autour de moi qui ont besoin de rejoindre ce commerce. Et tout ce que tu dois faire est de présenter des produits ចាអញ្ចឹង Atomy à យើងដឹងថា d'autres ផលិត gens. ផលដល់ពេល Et une ដែល autre ប៉ាប៉ា personne ប្រើ viendra te ផលិតផល rejoindre. ឲ្យឃើញថាល្អប៉ាប៉ាប្រាប់ទៅកូនណា Certains pourraient même វាមនុស្សជា être ច្រើន plus ដែលត្រូវ intelligents ការ que ច toi. ង់ស្គាល់ Ne អា t'inquiète តូមី pas. ដោយសារ Tu តែ peux គុណ être ភាព à អា moitié តូមីវាល្អ intelligent ou pas très អ malin. ញ្ចឹងអ្វីដែលយើងត្រូវធ្វើ Tu devrais ណែនាំ avoir ប de បន្ត nouvelles espérances. Garde espoir, le monde est en train de changer. Nous vivons à une époque d'information et d'intelligence. អញ្ចឹងបច្ចុប្បន្នពិភពលោកយើងកំពុងតែប្រែប្រួលដោយសារតែប្រព័ន្ធ technology
bạch Elles cái sont tới à về đi chậm rãi l'intérieur de vos téléphones. Toutes les chắc informations là sont vậy à vậy cái sao l'intérieur de tao vos nông téléphones. telephone như thế Le nào fait nhưng que thời tout le ca monde puisse đăng avoir vô accès lấy à chứng toutes trai sortes nông Google d'informations YouTube signifie que nous trên sommes mà từng parvenus ngọc à une époque évoluée mày de nói l'information. Vous ne pouvez plus faire de l'argent avec de l'information. chắc là còn là miền Quelle tuổi est xa mỗiยังไง alors la phase ធ្វើការ suivante? បានមួយអាទូមីចេះលេង Facebook គឺធ្វើការ Pouvez-vous បាន faire de l'argent ក៏មានបបាយ uniquement avec de l'information de nos jours? Non. បាញ់ចេះ Même ភា les សាឲ្យ diplômés ច្រើន des ទៀតលោកអើយ meilleures លោក universités ne ចា trouvent pas de ចឹងអ្នក travail. ដែលជោគជ័យនៅ C'est ក្នុង parce អា que តូ l'âge មី de នឹងស្រាប់ l'information មាន et អ្នក de ខ្លះ l'intelligence est dépassé. មានតាម Quel ពី genre អ្នក de société អឺ va arriver ensuite? កង់3រត់ម៉ូតូកង់3មានតាមពីកម្មករកម្មការនីសប្ងៃគាត់ជោគជ័យមែនអត់អ្នកនៅក្នុងក្រុមអ Une តូមីគាត់ société ដឹង de rêve. Un monde dans lequel ceux qui rêvent auront du succès. Pourquoi les rêveurs auront-ils du succès? C'est parce que nous allons devenir une société hyper connectée. Une société hyper connectée se ហើយ rapproche ដែល de យើង nous. ជោគជ័យ Dans cette société ព្រោះថាយើងធ្វើ hyper ការជា connectée, ក្រុម ce ហើយមិន n'est នៅ pas ក្នុងប្រទេសណា important 41ប្រទេសទាំងអ qui ស់ se គ្នា connectera à moi. Avec le travail que les autres feront à votre មាន place, សមាជិក vous គ្រប់ serez ប្រទេសជា capable ច្រើន de ដែលខ្ញុំ générer អ un ត់បាន revenu ស្គាល់ grâce ទេ à គឺ eux. ក្រុមជាមួយ Le គ្នា montant អ្នក n'est រ plus ក aussi ចា important qu'avant. អ Vous ញ្ចឹង savez, គឺ la មិនពឹង question n'est ពា pas ក់ de លើស savoir មត្ថ si ភាព vous ត détenez ខ្លួននេះគឺ l'information ពឹង ou ពាក់លើ pas. សមត្ថភាព Ce n'est ក្រុម pas non plus ចា une question de អញ្ចឹងមក connaissance ខ្លួន que ឯង vous អត់ស្គាល់ possédez. គេឬ Cela ក៏ était ចេះ vrai. ភាសា Les មិន personnes មែ les ន plus ជាបញ្ហាទេ intelligentes auraient ឲ្យ les តែណែ meilleurs នាំទៅ postes. Mais ប្រកាសជាយើង ce n'est ប៉ះអ្នកណា clairement ម្ pas នាក់ le ដែល cas. ខ្លាំង Telle époque est ដែលគាត់ révolue ចង់ធ្វើ maintenant. Que ដែល vous គាត់ ayez យ dit ល់ sur la ហើយដែល prochaine គាត់ចង់ société. ជោគជ័យជាមួយយើង Une société de rêve va émerger. La raison pour laquelle les rêveurs vont avoir du succès est parce que tout le monde dans lequel nous vivrons sera une société hyper connectée. Une société hyper connectée អញ្ចឹង sur នៅ le ក្នុងស point ង្គមត្រូវតែ d'émerger. មានតំណែង Vous តំណង devrez ត្រូវតែ être ចេះតាក់ទ connecté ង à គេ beaucoup de personnes. ត្រូវតែចេះ Et ណែ vos នាំគេ connexions vont s'étendre à travers le monde បើ entier. យើងដឹងអ្វីមួយល្អហើយយើងអត់ព្រមណែនាំគេស្មើនឹងយើងអត់និយាយ Afin que chaque personne qui tire profit de ce système puisse avoir du succès ហើយបើសិន dans តែ les temps qui យើងនិ viennent. យាយទៅកាន់គេមិនបាន J'espère 10ដង que ស្មើ vous នឹងយើងអត់និយាយ comprenez ដែរ ceci. Si vous arrivez à comprendre cela, si vous ouvrez simplement les yeux pour observer, vous n'aurez plus បើ à សិនតែយើង vous បើកភ្នែក inquiéter បើកចិត្ត pour បើក votre បេះ vie ដូងមក après សិ la ក្សាយើង retraite. នឹងយល់ Vos enfants et leurs តែបើសិន enfants យើងអត់បើក jusqu'à la ភ្នែក troisième បើក génération ចិត្តបើកបេះដូង n'ont មើល plus ទេគឺ besoin យើង de មើលអត់យល់ទេ s'inquiéter pour leur vie. គុំ S'il ថាតែ vous យើង plaît, មើលធម្មតាមើលអត់យល់ ne vous endormez pas aujourd'hui. មកពីបណ្ឌិតឪបណ្ឌិតតាបណ្ឌិតទេក៏មើលអត់យល់ដែរបើសិនជាយើងអត់មកយកស្វែងយល់ពីក្រុមអន្តរជាតិ Ne souhaitez-vous pas ហ្នឹងហើ avoir យ du អត់មាន succès? អ្នកណាយល់ទេដល់មក Ne រៀនមិនយ souhaitez-vous ល់ pas vivre une vie pleine de confiance avec ceux que vous aimez? Ne souhaitez-vous pas aider ceux qui vous entourent? តែអ្នកចង់ជួយអ្នកដតីឯមែនទេយើងគិតថាប្រាក់ខែ Si យើង vous ប៉ុណ្ណឹង possédez ជួយ ce គេ genre de កើតអត់ cœur, alors Ah, grande. vous serez passionné. បើយើងមកធ្វើអាតូមី Vous devriez alors យើង avoir ជោគជ័យ envie ប្រា de ក់ខែយើងច្រើន réussir. យើងជួយគេ Surtout បាន si c'est pour votre frère ou vos proches qui vivent dans une situation difficile. បើយើងចង់ជួយបងប្អូនយើង J'espère que ធ្វើមិន chacun d'entre vous prendra Bah, cette là, sorte il y a d'engagement un- aujourd'hui. ជួយខ្លួនឯងរួចអស់ហ្នឹងអូខេចឹងអ្វីដែលគាត់និយាយមានតែប៉ុណ្្នឹងហើយនៅក្នុងអាតូមីចាអញ្ចឹងសរុបសេចក្តីមកវិញខ្ញុំសល់ម៉ោង5នាទីដែរចាអញ្ចឹងសរុបសេចក្តីមកវិញគឺថាពេលដែលយើងដឹងថាផលិតផលណាមួយល្អពេលដែលយើងប្រើផលិតផលអីមួយល្អគុណភាពល្អទទួលស្គាល់ពី41ប្រទេសសូមយើងណែនាំបន្តព្រោះថាបើសិនជាយើងអត់ណែនាំបន្តអត់មានអ្នកណាមកណែនាំបន្តជំនួសយើងទេការងារខ្លះគឺយើងត្រូវធ្វើដោយខ្លួនឯងហ្នឹងហើយយើងកុំសង្ឃឹមគេធ្វើការជំនួសយើងចាយើងគ្រាន់ធ្វើការខ្លួនឯងចាអញ្ចឹងសរុបមកវិញនៅក្នុងវីដេអូហ្នឹងចាគឺយកចិញ្ចឹមសមាជិករាប់អានសមាជិកណែនាំសមាជិកទុកដូចជាការស្រឡាញ់ដែលរវាងម្ដាយហើយនិងកូនកុំទុកដូចជាការស្រឡាញ់រវាងអ្នកដែលចិញ្ចឹមគោចង់បានទឹកដោះគោមកវិញចាព្រោះថាម្ដាយទឹកចិត្តម្ដាយការស្រឡាញ់របស់ម្ដាយគឺក្នុងវីដេអូហ្នឹងយ៉ាងនិយាយថាទឹកចិត្តរបស់ម្ដាយការស្រឡាញ់របស់ម្ដាយគឺអត់ទាមទារអីពីកូនទេនៅក្នុងអាតូមីគឺអញ្ចឹងបើសិនជាយើងជោគជ័យតែម្នាក់ឯងគឺជោគជ័យទៅអត់រួចទេបើសិនជាយើងធ្វើជាក្រុមគឺយើងជោគជ័យទាំងអស់គ្នាអូខេចាអូខេមានតែប៉ុណ្្នឹងឯងចប់វីដេអូមួយហើយអើយមើលនេះសាក់ស្អាតទេសាក់កាក់សម្បួរអាតូមីនេះចាអូខេអរគុណច្រើនជំរាបលាសុខសប្បាយហើយជួបគ្នាឆាប់ៗនៅក្នុងវីដេអូថ្មីចាហើយតស៊ូទាំងអស់គ្នាដើម្បីឲ្យអាតូមីនៅប្រាំងឆាប់បើកអូខេអរគុណច្រើនជំរាបលាសុខសប្បាយ